ជម្រាបសួរបងប្អូនទាំងអស់គ្នាចាស់ថ្ងៃនេះនាងខ្ញុំសុភា Lifestyle នឹងបង្ហាញបងប្អូនពីវិធីដែលជួយកុំឲ្យយើងសូវឈឺចុករួយស្មាហើយនឹងខ្នងយើងខាងក្រោយផ្នែកខាងលើដែលចាប់ពីផ្នែកខាងគេហៅថាស្លាបកជិលឡើងមកកហើយមុនដំបូងនេះខ្ញុំក៏សូមអរគុណទៅដល់បរិយភ្នំពេញថ្មីដែលបានឧបត្ថម្ភដល់វីដេអូសុភា Lifestyle បើសិនជាបងប្អូនត្រូវការតំណែងតំណងឬក៏ចង់ដឹងពីគម្រោងថ្មីថ្មីរបស់បរិយភ្នំពេញថ្មីបងប្អូនអាចតំណែងតំណងនៅលេខទូរស័ព្ទនិងអាសយដ្ឋាននៅក្នុងវីដេអូនេះបានចា៎អញ្ចឹងរបៀបនៃការជួយសម្រាលកំឲ្យសូវឈឺស្មាហើយនឹងស្លាបកជិលយើងខាងក្រោយខ្នងយើងជាមួយនឹងកកយើងហ្នឹងអ្វីដែលខ្ញុំបានមកនេះដោយសារតែការហាត់ប្រានហើយដូចថាកាលពីមួយរយៈមុនខ្ញុំបានទៅហាត់ខ្ញុំទៅធ្វើទៅរៀននៅប្រទេសថៃអញ្ចឹងខ្ញុំបានទៅហាត់ប្រានរាល់ថ្ងៃហើយគ្រូបង្ហាត់ខ្ញុំផ្ទាល់ហ្នឹងគាត់បានបង្ហាញពីរបៀបកំឲ្យខ្ញុំឈឺស្មាអញ្ចឹងខ្ញុំក៏ចង់ចែករំលែកទៅបងប្អូនដែរព្រោះខ្ញុំគិតថាភាគច្រើនយើងទាំងអស់គ្នាធ្វើការជាមួយនឹងកុំព្យូទ័រឬកង្គុយមួយថ្ងៃវល់ល្ងាចអាចហត់នឿយឬក៏បងប្អូនដូចថាមានលីសែងលើកអីវ៉ាន់លើកអីហ្នឹងក៏អាចឈឺខ្នងឈឺស្មានឹងដូចគ្នាដែរអញ្ចឹងថ្ងៃនេះនាងខ្ញុំបង្ហាញនេះជាការបង្ហាត់ងាយស្រួលអាចធ្វើបានពេលដែលយើងចុករយនៅដូចថានៅកន្លែងធ្វើការពេលថ្ងៃឬមួយក៏យើងចាប់ពីការងារហើយត្រឡប់ទៅផ្ទះវិញហើយមានអារម្មណ៍ថាហត់នឿយអញ្ចឹងមុនចូលសម្រាកចង់សម្រួលសរសៃស្មាសរសៃខ្នងហ្នឹងឲ្យវាស្រួលអញ្ចឹងនេះជារបៀបនៃការធ្វើមុននឹងយើងចូលទៅគេងចា៎អញ្ចឹងរបៀបនៃការហាត់ប្រានទី1នេះគឺយើងប្រើត្រូវការដូចតសជញ្ជាំងទ្វារឬមួយក៏កន្លែងណាមួយដុំឈើអីមួយដែលរឹងមាំដែលយើងអាចគិតថាទប់ខ្លួនយើងបានហើយយើងពត់ដៃរបស់យើងជាមួយនឹងស្មានិងខ្នងខាងក្រោយរបស់យើងចា៎អញ្ចឹងទីមួយនេះគឺយើងត្រូវការដាក់ដៃយើងឲ្យស្មើនៅស្មារបស់យើងអញ្ចឹងស្មាយើងនឹងគឺដាក់ធ្វើម៉េចឲ្យលើកដៃនឹងស្មើទៅកុំឲ្យឡើងទៅលើពេកហើយក៏កុំឲ្យចុះពេកពីព្រោះវាអាចធ្វើឲ្យយើងពេលយើងដាក់មិនស្រួលវាអាចធ្វើយើងខុសហើយឈឺលើដើមអញ្ចឹងយើងត្រូវដាក់ឲ្យវាស្មើពេលយើងមើលឃើញថាខ្លួនយើងស្មើហើយយើងអាចពត់ងាកខ្លួនងាកដងខ្លួនយើងហើយរុញដៃយើងនឹងផ្ទុកទៅជញ្ជាំងអញ្ចឹងយើងងាកដងខ្លួននេះគឺជួយទៅដល់ស្មាហើយនឹងស្លាបកាជៀវរបស់យើងនៅមួយផ្ទាំងខាងលើយើងនឹងធ្វើឲ្យយើងបានធូរអារម្មណ៍អញ្ចឹងយើងត្រូវធ្វើទាំងសងខាងទាំងដៃខាងឆ្វេងទាំងដៃខាងស្ដាំគឺយើងត្រូវដាក់ឲ្យបានដូចគ្នាអញ្ចឹងហើយបើសិនជាបងប្អូនធ្វើតែមួយចំហៀងណាអត់ធ្វើឲ្យស្មើគ្នាវាអាចស្រួលតែមួយចំហៀងហើយឈឺមួយចំហៀងចាស់ហើយវិធីមួយទៀតគឺយើងលាដៃយើងឲ្យវែងចាប់នៅនឹងទ្វារឬក៏សសរឬមួយក៏ដើមឈើហ្នឹងឲ្យត្រង់ឲ្យត្រង់នៅស្មាយើងដូចគ្នាហើយយើងចាប់ផ្ដើមពត់ខ្លួនយើងប្រវល់មកមួយចំហៀងទៀតដើម្បីឲ្យស្មាឬក៏ស្លាបកជិលយើងហ្នឹងឲ្យវាទាញបតឹងដើម្បីកុំឲ្យយើងមានអារម្មណ៍ថាយើងតឹងខ្លួនមួយថ្ងៃអញ្ចឹងនេះជាវិធីទី2ហើយក៏ជួយសម្រួលនៅស្មានិងស្លាបកជិលយើងដូចគ្នាដែរចា៎ហើយវិធីទី3នោះគឺការដែលយើងដាក់ដៃយើងទៅខាងក្រោយហើយយើងយកស្មាយើងទៅខាងក្រោយឲ្យអស់ហើយយើងចាប់ដៃយើងនេះឲ្យណែននៅខាងក្រោយហើយយើងលើកឡើងមកលើអញ្ចឹងពេលយើងលើកឡើងបានប្រពន្ធណាធ្វើប៉ុណ្ណឹងយើងកុំខំធ្វើខ្លាំងពេកពីព្រោះពេលណាដែលយើងទាញខ្លាំងពេកវាអាចធ្វើឲ្យយើងហ្នឹងអាចឈឺស្មាយើងឡើងវិញអញ្ចឹងយើងទាញបានតែបើសិនជាដៃយើងអត់អាចទាញបានខ្ពស់យើងអាចឱនខ្លួនយើងចុះបន្តិចដើម្បីទាញកុំឲ្យយើងហ្នឹងឈឺស្មាឬក៏យើងធ្វើខុសចាអញ្ចឹងនេះក៏ជួយសម្រួលនៅស្មានិងស្លាបកជិលរបស់យើងនៅខាងលើនេះហើយនឹងជួយឲ្យយើងបើកស្មាឡើងពីព្រោះសម្រាប់អ្នកដែលគាត់មានបញ្ហាកោងខ្នងឬមួយក៏ជួយចិត្តកោងតលាក់ខ្លួនអញ្ចឹងនេះគឺជួយឲ្យគាត់នឹងឲ្យបានដងខ្លួនគាត់ខ្នងគាត់នឹងត្រង់ឡើងមកវិញ
ចាហើយវិធីទី4នោះគឺការសម្រួលកករបស់យើងជាវិធីចុងក្រោយហើយក៏ពេលថាបើសិនជាបងប្អូនមុនឡើងទៅគេងអីចឹងក៏សម្រួលសរសៃកយើងនោះឲ្យវាទន់កុំឲ្យវារឹងខ្លាំងពេកហើយបើសិនយើងធ្វើការនៅកន្លែងធ្វើការដូចគ្នាព្រោះយើងអង្គុយនឹងកៅអីយើងអត់មានអីផ្អែកទេអញ្ចឹងអាចមួយថ្ងៃហ្នឹងយើងចុករយកកអញ្ចឹងអសម្រាប់បងប្អូនមួយទៀតដែលគាត់ដូចថាមានបញ្ហាប្រហែលជាគេងអាចគេហៅធ្លាក់ខ្នើយទៅអាចខិតកកិច្ចអីចឹងគាត់អាចពុតអានឹងបានដូចគ្នាដែរចាអញ្ចឹងនេះគឺការដែលយើងទាញធម្មតាយើងទាញកមកត្រង់នៅស្មារបស់យើងអញ្ចឹងពេលណាយើងទាញកត្រង់ស្មារបស់យើងវាជួយសម្រួលតត្រឹមតសៃកនេះហេចេះយើងគួរតទាញវាឲ្យផុតមកស្មារយើងបន្តិចពេលណាស្មារយើងដាក់ត្រង់ហើយយើងរុញស្មារយើងទៅក្រោយបើកបន្តិចរួចហើយយើងអោនកកហ្នឹងដាក់មុខយើងចុះមកចំហៀងចំហៀងខាងនេះហើយយើងយកដៃទប់ទាញវាបែបនេះដើម្បីឲ្យវាសម្រួលទៅនឹងតសៃករបស់យើងហើយនឹងរត់ទៅដល់ស្មារបស់យើងនិងស្លាបតិជារបស់យើងចាបងប្អូនធ្វើក្បាច់នេះទាំងសងខាងទាំងកខាងឆ្វេងនិងខាងស្ដាំធ្វើដូចគ្នាហើយនៅចំណុចចុងក្រោយដែលយើងសម្រួលខ្លួនយើងចុងក្រោយនេះគឺការដែលយើងដាក់ដៃរបស់យើងឡើងទៅមុខហើយទាញមកខាងចំហៀងហើយយើងយកដៃខាងនេះពត់ចានេះក៏ជួយសម្រួលនៅស្លាបកជារបស់យើងហ្នឹងហើយខ្នងរបស់យើងនឹងដូចគ្នាដែរហើយជួយពត់ឲ្យខ្លួនយើងត្រង់ដូចគ្នាចានេះគឺជារបៀបនៃការសម្រួលសរសៃស្មានិងសរសៃដូចថាកហើយនឹងស្លាបកជិវខាងក្នុងរបស់យើងទាំង5នេះដែលសម្រាប់បងប្អូនខ្លះគាត់អត់មានពេលទៅកន្លែងហាត់ប្រាណឬមួយក៏គាត់នៅតាមទីកន្លែងរួមខេត្តឆ្ងាយអីអញ្ចឹងទៅគាត់ត្រូវការលើកលីសែងច្រើនអញ្ចឹងគាត់អត់មានពេលទៅកន្លែងហាត់អញ្ចឹងខ្ញុំសូមផ្ញើជូនបងប្អូនដែរអត់បានមានពេលទៅកន្លែងហាត់អញ្ចឹងនេះជាអ្វីដែលបងប្អូនអាចសម្រួលបាននៅតាមផ្ទះហើយជួយបន្ធូរអារម្មណ៍កុំឲ្យយើងមានអារម្មណ៍ថាយើងឈឺចុកខ្នងនៅលើខ្លួនរបស់យើងចា៎ហើយនាងខ្ញុំសង្ឃឹមថាបងប្អូននឹងចូលចិត្តនៅវីដេអូដែលនាងខ្ញុំបង្ហាញពីការជួយសម្រួលនៅការឈឺស្មាអង្គដូចតាមផ្នែកខ្នងនិងស្លាបកជិវនេះហើយជាចុងក្រោយនេះនាងខ្ញុំក៏សូមអរគុណទៅដល់បុរីភ្នំពេញថ្មីនាងខ្ញុំក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្ររាល់វីដេអូសុភា Lifestyle ចាសសូមអរគុណ